ឆ្វេងស្ដាំឆ្វេងស្ដាំបោះជង្គង់កាប់ចានស្ដាំលូកស្ដាំមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំអើយទៀតលូកអាស្ដាំមួយទៀតអើយមិនបាច់សួរដល់ហេតុអីបាទចូលចិត្តកូនសិស្សស៊ូឆ្នើមទេបងប្អូនបាទដោយសាររឿងនេះឯងបាទពេញចិត្តរឿងនេះដើរចូលទៀតកណ្ដាប់ដៃសោយស្ដាំវាយធំទឹកពីអាកូប្រាអូយ ណែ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 លោកគ្រូអញ្ញារាចាក់កយកកាមឡើយបាទបាទអ្នកដើរចូលពីតិចកាប់ចានឆ្វេងដោកដាប់ឲ្យបោះជង្គង់ស្ដាំមួយទៀតឆ្វេងស្ដាំឆ្វេងស្ដាំបាទមួងមកជង្គង់ស្ដាំមួយទៀតកណ្ដាប់ដៃឆ្វេងស្ដាំបោះជង្គង់ស្ដាំមួយពីរមួយពីរពីអាកបរាកមើលមែនទែនតែទៅវិញទៅមកទៅវិញទៅមកបោះជង្គង់ឆ្វេងមួយមួយទៀតលោកអញ្ញាកដារាប់សិនរាប់សិនរាប់សិនចប់បាត់ទៅហើយ អូយោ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  six, seven, eight, បាន nine, បាច់ឈប់ការ ten. ប្រកួតបាត់ទៅហើយអបអរសាទរពេជ្រអាទិទេបងប្អូននេះបានសាកសមជាធីមគ្រូឆ្នើមមែនបានចំឡើយដ៏ខ្លីបំផុត បាទហេតុអីបានជាកូនអូពេជ្រអតិទេពថាជួបហើយបងអើយជួបហើយវ៉ាវវាយដល់ដាច់ទឹកបាទវាយទល់ទៅដាច់ទឹកបាទអូយសូមប្រកាសម្ដងទៀតពេជ្រអតិទេពមានឈ្មោះដណ្ដើមខ្សែក្រវ៉ាត់មាស Extreme នៅទំនេរក្នុងប្រភេទទម្ងន់57គីឡូក្រាមកងចេញម្រាមនៅក្នុងមហាព្រឹត្តិការណ៍100 Extreme Fire Week បាទ អបអរសាទរពេជ្រអាទិ អូ ទេព យអាទិទេព បាទសូមឲ្យកីឡាករ អូយ ហ្វីលីពីន អូ ក៏គាត់ទទួលស្គាល់សមត្ថ You ភាព are the របស់ពេជ្រ best. អាទិទេពដែរ The best, brother. So good. Thank you. So good, so good, yeah. បាទ Wow. ឥឡូវនេះបាទសូមធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទពេជ្រអាទិទេពបានផ្ដាច់នៅទឹកទី1ពិតជាអស្ចារ្យមែនទែនបងប្អូនយើងដែលធ្វើដំណើរមកកាស៊ីតយោរបស់ហងនេះមិនខកបំណងទេជាមួយនឹងកូនសិស្សលោកគ្រូឆ្នើមមួយរូបនេះបាទអបអរសាទរពេជ្រអាទិទេពនឹងក្លាយទៅជាម្ចាស់បេក្ខភាពប្រកួតដណ្ដើមខ្សែក្រវ៉ាត់មាសរបស់ Extreme នៅថ្ងៃខាងមុខបាទសូមប្រកាសលទ្ធផលជាផ្លូវការអបអរសាទរជួនកីឡាករមង្គលក្រហមពេជ្រអាទិទេព បាទទទួលទឹកប្រាក់2លានរៀលឧបត្ថម្ភ។